ចាជាបន្តទស្សនានៅព័ត៌មានសេដ្ឋកិច្ចចាអ្នកចាំចំការអូខេម្នាក់ចានៅខេត្តស្វាយរៀងបានឈ្នះរង្វាន់ពិសេសខាតចំនួន30,000ដុល្លារសហរដ្ឋអាមេរិកចាគឺអ្នកស្រីអាងសួនបានដាក់ម្ដងរីទីភ្នំពេញចាដើម្បីទទួលរង្វាន់នៅទឹកប្រាក់ចំនួន30,000ដុល្លារសហរដ្ឋអាមេរិកពីកម្មវិធីឈ្នះទឹកប្រាក់10,000ដុល្លារជារៀងរាល់ថ្ងៃពីក្រុមហ៊ុនសេខាតនៅថ្ងៃ24មិថុនាហើយមានរបរជាអ្នកចាំចំការអូខេអ្នកស្រីបច្ចុប្បន្នមានទីលំនៅក្នុងភូមិសង្គមឃុំកុកី3ស្រុកស្វាយទាបខេត្តស្វាយរៀងមានឱកាសឈ្នះរង្វាន់ពីថ្ងៃ21មិថុនាបានសម្ដែងការរន្ធត់ចិត្តជាពុនពេចចាមិនថាមិនសប្បាយគាត់រន្ធត់ប្អូនឈ្នះដល់30,000ដុល្លារគាត់មិននឹកស្មានដល់ចាហើយគាត់ប្រាប់ថាលុយដល់ច្រើនសម្បើមគាត់នឹងយកទៅធ្វើផ្ទះឈើធំល្មមមួយហើយទិញគោ4ក្បាលអញ្ចឹងគោម្ដងរបស់គាត់ឲ្យសល់ប្រមាណទុករស់ស៊ីរបស់កប៉ិកកប៉ុកហើយគាត់ថាតាមមកប្រព្រឹត្តភ្នែកចាខាងសេខាក្រុមហ៊ុនសេខានឹងបានផ្លាស់ប្ដូរជីវភាពគ្រួសាររបស់គាត់នឹងឲ្យប្រសើរឡើងតាមគំជាក់ថាក្រុមហ៊ុនសេខាជាក្រុមហ៊ុនទូរស័ព្ទដាប់ធំជាងគេបំផុតនៅកម្ពុជាបានដំណើរការដំបូងនៅក្នុងឆ្នាំ1998ហើយគិតចាប់តាំងពីឆ្នាំ2010មកក្រុមហ៊ុននេះបានផ្ដល់ជូនអតិថិជនរបស់ខ្លួននូវឱកាសឈ្នះរង្វាន់ពីកម្មវិធីឈ្នះទឹកប្រាក់10,000ដុល្លារជារៀងរាល់ថ្ងៃដែលរហូតមកដល់បច្ចុប្បន្នហ្នឹងគឺមានអ្នកឈ្នះរង្វាន់ចាសរុបជាង500នាក់ហើយបើគិតជាទឹកប្រាក់ប្រមាណជាង5លានដុល្លារសហរដ្ឋអាមេរិកចាស្រីអាងសួនក៏សប្បាយចិត្តសើចបន្តមកចិត្តចាគាត់សប្បាយចិត្តមែនតើសប្បាយចិត្តជំនួសគាត់ដែរចាហើយប្រិមិត្តទេសជនអតិជនរបស់សេខាតនៅតែមានឱកាសឈ្នះរង្វាន់ពូកម្មវិធីនេះនៅតែបន្តចាដើម្បីមានឱកាសឈ្នះរង្វាន់អតិជនសេខាតទាំងអស់គ្រាន់តែទូរស័ព្ទទៅលេខ8888ឬក៏ផ្ញើសារ 10K ទៅកាន់លេខ8888ចាចាំងនេះមកចាប់អារម្មណ៍នៅព័ត៌មានអន្តរជាតិវិញប្រទេសកូរ៉េខាងត្បូងនៅថ្ងៃនេះ